sao mà càng kiểu thế này cô phải phụ. Nam mô tát tha bà ca va tô a ra tô tham ma sam bồ tát tha. Nam mô tát tha bà ca va tô a ra tô tham ma sam bồ tát tha. Nam mô tát tha bà ca va tô a ra tô tham ma sam bồ tát tha. Ra tô mô ma di kê cha chi na ô thê cha. ចូលសូត្រណារាតុបច្ច័យសូត្រថាមានាទីហិរាតុណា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 ណ
Guru dia ratu ya. Ratu. Ngajak dia ratu, ngajak ratu tuh ratu. Ngajak nong kepi kai kai lu tuh ra mu ya dang. Nè, kia ta. Kia ta ba ti cô luôn. Hay nè. Nó không vậy, không vậy. Có đâm buôn nó đây, trời. Đâm buôn. Cái nó không dây một ngày. Nên là không thấy cái sao cái nó sang xe lúc giờ làm này em tụt. Tụt cái chai, tụt cái chai cho nó sổ. Cái này là ma tụt. Ma tụt là tụt cái chai. Chai na khom te ro lutha na na pa sa thi ratu pichai ne da me na kong so mana ti ratu na na hai na san te ro da ba na hai mana la sa mo do na ba pi sem sem ma na jang na khong vừa cả hai nâng nên đó tự ti bên này có lục thà ra tụ cái chai như thế này, ra tụ nó, phải chạy đi mồi, vừa cả hai tôi nhìn, bố bé phải tự ti ti và ta bom nè chẳng gì quan gì, chẳng là chẳng cháu ra tụ cái đấy đời cho ta mà nào đi ra tụ để cái đó nữa, sập đá nó đó rồi. Chẳng thể tông bắt nó mình thay mình không thể đọc chân sụp và chẳng là dương đi sẵn loại đọc tích tích tới chẳng mà chế phía xa ra tụ đó phía xa ra tụ chẳng dương trái thân mệnh dương lúc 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 ra lúc quan này lúc ra anh tìm có thiệt này lúc em muốn lúc tăng chung một rắc rắn mà thế thì sau đó khi mình đã ta tăng ra lúc quá thì mình đã mình chạy lâu sâu mà nát đi hết ra tụng là bắt đầu bắt đầu mà trong bên sâu mỗi chú mua ra mê là ra mê ra tô ra đi nổ lúc ra ra ăn đồ quán hay là tìm có thiện trong bên sau mà nó thả lúc ra chẳng phải trái ra tụng gì nữa nhà nơi a liền à chứ bây giờ chứ bây sao dân lục ra lục quán hay năng làm việc làm tô ra thì nó cứ như sau
សោតនុប្រណបរណុពនហ្នឹងទីពោធិញ្ញអមេតរមនឹងទុកសិនអញ្ចឹងវាសាប់ហ្នឹងផាតាហ្នឹងគឺមកវាបោះតាផាទូណាវាតុណាវាតុវាតុបន្តមកយើងអពេតុយើងផ្លាស់អ៊ុហ្នឹងជាអាអ៊ុជាអាទេសូតទេណាអ៊ុជាណាចុះសេវិផតចុះសេវិផតហើយផ្លាស់អ៊ុហ្នឹងជាអាលុបសេចេញទេសូតថាអាសំនេះអាសំនេះសិតខាណមីសេសមិនសេលោកអចារ្យណាសូតណាសិតទៅទីណមាទេសមិនសេលោកអចារ្យណាណាណាណែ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 អ្នកក្នុងតែរូបដូចមានវិជ្ជាប្រចាំមែនយើងរៀនអត់តដល់ហើយនេះលោកលោករារីរាន់ដែលរាន់រីរាន់ដែលទីសុខណាហើយបានលោកលោកលោកអាលោករស័កទីពុទ្ធិផងលោកអារបស់មហាផងហើយសុខទៅសុខនឹងដែរអញ្ចឹងណាលោកលោកលោកស័កអាទីពុទ្ធិលោកអារបស់ថាមួយលឿនឲ្យលោករាអនុពន្ធនឹងដែលសុខអារាមីរាន់តរីដូណាអញ្ចឹងសុខតែមួយណាយ៉ាងលោករាហើយនឹងទីពធិរៈយើងទីពធិរៈនៅសម្រាប់ជាមួយដែលរាមិរន្តរារីណូណាយើងចំបានទៅកាន់អារបស់លោកដែលបរាទុកហ្នឹងណារបស់អាណាដែលបានសុខទេតាចាំស្មៃលោកបានបាតាណាកណ្ដារៀងពបាករៀងពបាកថាតាំងសត្វដើមគឺបាតុយើងសម្រាប់យកនាមណាណាបាតាហ្នឹងគឺតាំងសត្វតាំងថាបាតុហ្នឹងអញ្ចឹងយើងចូល save report ហើយស្លាអ៊ុអ៊ុនឹងជា a ហើយលុបសេចក្តីដែលសូថាសត្វបេតាសត្វធូបសត្វបេតាឌីណាម៉ាសត្វបេតាឌីណាម៉ាសូថាចូលបើចាស៊ីស្មីងចឹងណាបើតាទៅមុខទៀតយើងដល់សូកន្លែងបានណាទីហេរ៉ាតុនញ៉ាំតតអនយើងរាទុបច្ច័យណាអញ្ចឹងបាតាយេវបាទីកោណាហតុបតណាអិកបច្ច័យស្វតតតិតអញ្ចឹងបាទីកណាបាទីកអន្តបតអន្តបតអញ្ចឹងបាតាហើយនៅបាទីកគឺនៃជាមួយនេះណាភាតាហ្នឹងក៏បងប្រុសបងប្អូនប្រុសឯផាណាភាតិកហ្នឹងក៏បងប្អូនប្រុសនៃជាមួយស្វតតតិតអញ្ចឹងភាតិកៈណាភាតិកៈហ្នឹងអន្តបត្តិអន្តបត្តិបត្តិអីអន្តបត្តិគឺថាទុណាភាតុនោះណាថាទុចេតោបាទិកោចេតបាទិកោបងនេះច្បងណាណាបើសិនបងប្អូនបងប្រុសច្បងបើថាចេតៈចេតៈបាទិកៈចុះបងអូនប្រុសទៅណាកណ្ដិតថាបាទិកៈហ្នឹងណាតាមអញ្ចឹងប
ម្នាក់ផាទីកាត់គឺម្នាក់បងប្អូនមិនដឹងថាទូទៅទូទៅបងប្អូនប្រុសញ៉ាំមើលចំណាំនេះម្នាក់ផាទីកាត់បើសិនជាក្នុងវត្តផាទីកាត់មានយើងយើងយកកាក់បច្ច័យណាកាក់បច្ច័យអញ្ចឹងនៅបាក់ខាងលើគឺនៃកាក់បច្ច័យហ៎ណាអីកាក់បច្ច័យណាអញ្ចឹងបើសិនជាយើងយកជាកាក់បច្ច័យគឺស្មោះថាសត្វស្មោះថាតថាតែមានកាក់បច្ច័យផងមានអីកាក់បច្ច័យផងអញ្ចឹងបើសិនយើងយកកាក់បច្ច័យយើងថាអូអូជាអីតេសោវធីតេសោវធីដរេរេជាសិរិងរញ្ញោបាវរជាងហិវៈនៃរេជាដូចជាបត់នេះបច្ច័យចឹងរជាងណារជាងអន្តបត់គឺរជាបត់ហ្នឹងកតពញេហិសិយតិសិវយតិសិរីមន្តសិរីគឺជាអ្នកភិវៈដែលអ្នកដែលមានបន្ទធ្វើហើយចូលទៅអាស្រ័យរេជាងចតាំងសេរីចាតិរេជាសេរីនៅសេរីគឺភាពនៃប្រជារូបអនន្តានន្តយតិនន្តយតិតិនន្តាំងនន្តយតិតិនន្តាំងរូបត្រូវគេណាដល់បាត់ដែររូបត្រូវគេរីករាយនន្តៈរូបអនន្តាំងអេតេសតិរូបអនន្តាសុស្ត្រីណាដែលមានរូបដែលត្រូវគួរឲ្យរីករាយណាតែដែលមានរូបគួរឲ្យត្រេកអរគួរឲ្យរីករាយរូបអនន្តាហើយឈ្មោះថាឲ្យឈ្មោះថារូបអនន្តានេះគឺក្នុងបាលីថាអភិរូបតាយៈព្រោះតែមានរូបស្អាតកាលឡើងអញ្ចឹងឲ្យគេឲ្យឈ្មោះថារូបអនន្តាទាំងឈ្មោះនេះបានមកតតាបុះជាភិក្ខុនេះបានឈ្មោះនេះកាលនេះក៏ថាឈ្មោះថាចំណាប់ចំណាប់បានកាលយ៉ាងនេះណានតិទីណន្តាអញ្ចឹងនេះអធិលឹងណាអន្តរជាតិដល់ទួមែនស្ដាប់គេស្អាតពុបណ្ណានឹងណាស្អាតទេស្អាតពុបណ្ណានេះស្លាញ់តាមនេះនេះស្អាតការព្រះនុននៅនៃកណ្ដាលលោកមានព្រះនុនស្រឡាញ់ហើយអញ្ចឹងនេះព្រះនុនស្រឡាញ់ដែរនេះសំសាច់តាចាន់សំសាច់ចាន់គឺត្រង់ចាស់ឲ្យតាប្រពន្ធកំម
កណ្ដាលនេះសាដែរព្រះអង្គនាំតបុឲ្យនៅចំណាប់អកលញ្ញានេះអត់អំចិត្តហ្នឹងគឺអត់មិនស្រ័យហើយរ៉ាអត់មកវិញណាគេអត់ចង់កំណុំអត់ចង់អីដូចនឹងសពពុតអីសពពុតអត់អញ្ចឹងនៅតែទីណដែរណដែរគឺអត់ទេនឹងតែម្ដងនៅខាងលើគឺចំដោយសារតើតនឹងរូបប៉ាងណារូបប៉ាងនឹងយើងកំពុងឡើងណារូបពេណដែររូបប៉ាងណដែរអ្នកដែលត្រេកអក្នុងរូបពណ៌សម្បុរអញ្ចឹងវាគេហៅពេណានៃឆាធិតពុរិសសមាហើយនឹងសតមីតពុរិសសមាគេថាត្រេកអក្នុងរូបបើនេះទៅត្រេកអក្នុងឆ្លើមហ្នឹងត្រេកអស់ក្នុងរូបទាំងមូលនោះមកសម្រាប់ត្រេកអស់ក្នុងរូបមិនត្រេកអស់ក្នុងខ្លាំងគឺគេយកទាំងមូលនោះមកមិនថាមានខ្លាំងមួយមានតែត្រេកអស់តែតែមានរូបពណ៌សម្បល់ហ្នឹងចិត្តដល់ត្រេកអស់ពណ៌សម្បល់មកដែររូបរូបគេនៅនៃពណ៌សម្បល់អ្នករកឯកាយជាមួយ possible ចិត្តគិតជ្រៅជ្រៅដល់ផ្លើមទៅណាចាំតតិណសទ្ធតរាសេងកាកតរាសមេងទេហភាគេអសច្ចតេតិកតរាសង្គោកតរាបតអពវត្តសញ្ជាធិណបច្ច័យណាអញ្ចឹងជាប់នៅក្នុងចំណែកកាយខាងលើអឺអត្រាសង្កាយនេះហៅសម្ពុតឈាមឯសម្ពុតឈាមណាសម្ពុតពីនេះសម្ពុតពីនេះសម្ពុតឈាមស្មើមកហើយពីតាំងពីនេះខាងស្ដាំគេដាក់ទុកនៃទុកលេងចាអូយើងនិយាយគេហាក់តំពណ៌ណាក្រដាសទៀនលើទៅពាក់ក្នុងទីហាក់ទីហាក់គេហាក់ពុកនេះទីហាក់គឺរាងកាយអូនោះគេហាក់នេះណាហ្នឹងគេហាក់ពុកនេះចាសពុតពីនេះគឺដូចយើងក្រងចវរអញ្ចឹងណាគេជាប់នៅខាងលើគេជាប់នៅក្រែងនៃស្មាខាងឆ្វេងឧត្តរាវាសកម្មរបស់ខ្ញុំអូខេអាចទៅនេះបានគេឧត្តរាស្មេងជាងគាត់ថានេះបើថាអីនេះគេហៅថាលោកកណៃចងថាណាលោកកណៃក៏បានដែរណាអសច្ចតេតិបើគ្រូកណៃអសច្ចតេតិអាសង្គោណាឧត្តរសម្ញអាសង្គោឧត្តរសង្គោមិនមកសួរទេសួរកត្តាតែ
Nghe kể ta tăng tăng sát tầm mình ta bỏ rí sát. Chẳng dù bạn nít cho bạn nấu cả này hay là về cổ cả này thật lọt này á. Nà sẽ chạy tí tí à sang cô ớt ra sang mình. À sang cô ớt ra sang cô. Dương cho một cái hạt bình dồn phía chẳng. Dương ai xung ác thả bàn này nè. Ác thả sang bàn này nè. Chọn đá chọn đá tài và đài nghe này chọn như thế thật bình dual pia mùi mùi chọn bậc hạ nhé em thị thầy giật hạ thị thầy giật hạ nó cái gì bị dual ăn không Sotho Uttara Sangko ye santi sotthotara sangha chathi popihi sama ana kana kai rup rupa na rupa nanda na kai rupa nanda ete sati ne chathi popihi si sama chalam chathi tapurisa sama ne na vijayasana pokoban chathi popihi sama ne mien na pieniya đồ sạc bộ sốt cho tôi bơm anh đi kê cho ta đi bơm anh đi cho tôi bơm anh đi cho là sa cho ta đi nó buồn này đó buồn dương trong chia bộ vật chân này thông đáp bốn cái chương trình luôn trả ơn để chọn A của bài chân hạ chập đây bốn là bên của bài A của bài chân hạ của mình cha ta đi bàm mana ni cha tu bàm mana cha tu bàm mana ni ete eta sa thi thi cha tu bàm mana ni cô lô cả sanh đại vaso nào đi ba sanh vừa cái hạn là samasa kẹp hết samasa kẹp hết thật này Praman bun chata praman ni praman bun chata praman ni ko loka sanivaso loka sanivasa dai mien praman bun loka sanivia dai mien praman bun bun ni sandao yo kon sandah ban ni bun yang ni na bun ni men rop samleng na ka pra pra robo và ta tiếp tục là bao giờ là sao mà là quân là thua là lúc qua bao mani cả là tâm mây ti e te na ti bao man năng bao man năng cái ca bao man cái ca ruột rupa bạc mê vẹo bàm mạng năng, rụt bạc bàm mạng năng, ca bàm mạng năng, cứ rụt ca bàm mạng cứ rụt, bởi dân dân bàm mạng cứ rụt nên là dân sử dụng tự ớt xe bà rụt nên là nãy pháp ra ta bàm mạng không rụt nhỉ nè rupa bà mạng năng dê sang át tí tí rupa bà mạng ni ca
សត្វតាណាសត្វដែលមានការប្រមាណគឺរូបដែលមានរូបជាប្រមាណគឺរូបជាណាសត្វដែលមានរូបជាប្រមាណណាតែអញ្ចឹងវាជាវិជាវិសេសណៈទៅខាងចុងវិសេសវិសេសណៈតរៈបន្តណាណានេះវាអធិរណៃដល់រូបប៉ាំងប្រមាណណាអេតេសន្តិរូបប្រមាណណារូបប្រមាណណាអេវៈរូបប្រមាណិកាណាអញ្ចឹងមានតថិតនៅតថិតពីរជាន់ណាតថិតសមាសសមាសមួយជាន់សមាសឲ្យបានតថិតក្រោយណាបានពីណីណាអញ្ចឹងរូបមេវៈប្រមាណហ្នឹងក៏សមាសហើយរូបប្រមាណហ្នឹងយេសានអតិតិរូបប្រមាណនៃកាហ្នឹងតថិតណានៃនៃខាងក្រោមគឺរូបប៉ាំងប្រមាណណាអេតិសន្តិរូបប្រមាណណាហ្នឹងសមាសរូបប្រមាណណាអេវរូបប្រមាណនៃកាតថិតណាយើងបានពីណីដូចចឹងសត្វថិតអត់ប្រែអត់មានអានតែថាសត្វមិនសត្វប្រមាណសត្វមានរូបជាប្រមាណយ៉ាងណាសត្វមានរូបជាប្រមាណណាដល់អំណាចដល់អំណាចដល់អំណាចពហុវិហេឆាតិពហុវិហេណាឡើងខាងដើមនោះរូបកាំងប្រមាណហ្នឹងអញ្ចឹងណារូបប្រមាណណាអេតេសន្តិរូបប្រមាណណាអញ្ចឹងប្រែអញ្ចឹងព្រោះណាសត្វមានរូបជាប្រមាណណាសត្វនៃទី1សត្វណាមានប្រមាណគឺរូបនៃទី2សត្វមានរូបជាប្រមាណយើងទៅយើងចងខ្លះគ្នាអញ្ចឹងក៏ដូចជាលេងលេងកាត់តាមកាចង់ចង់មិនក៏បានចង់ចង់មិនក៏បានណាអញ្ចឹងរូបបយើងរើសអង្គធរណាយើងរើសអង្គធររូបបហ្នឹងបានដល់អីប្រមាណណាហ្នឹងបានដល់អីណាណាអញ្ចឹងរូបបប្រមាណណាហ្នឹងណារូបបនេះនឹងប្រមាណណាគឺរូបកាយទេរូបកាយណាអង្គធរចាំបានដល់រូបកាយរបស់ព្រះអង្គហើយរូបកាយរបស់ព្រះអង្គគឺបានសំដៅអីគឺដល់រូបអារម្មណ៍ហ្នឹងឯងមានន័យថាយើងឃើញរូបអារម្មណ៍ហើយបើយើងកើតចិត្តជ្រះថ្លាណាអញ្ចឹងឃើញរូបអារម្មណ៍ដំបូងដោយចក្ខុវិញ្ញាណបន្ទាប់ពីចក្ខុវិញ្ញាណហ្នឹងទៅដល់កើតនៅលោកវិរកវិធ័យចិត្តនៅកើតចិត្តជ្រះថ្លាណាហើយនិកៈហ្នឹងធម្មតាណាយើងសັບអញ្ចឹងហ៎ណាតែពេលសັບបើសិនជាយើងរើសសັບខណ្ឌ5វាអត់បច្ច័យនេះវាអត់អាចធ្វើឧបការដល់គ្នាទៅវិញទៅមកបានណាអញ្ចឹងយើងរើសយកសទ្ធាណាណាមហាកសលមហាកិរិយាណាចតុបាទដែលមានសទ្ធាជាប្រធានណាអញ្ចឹងធ្វើម៉េចឬអង្គធម៌ធ្វើម៉េចតទៅនឹងបច្ច័យគឺរើសធ្វើម៉េចដើម្បីឲ្យណាបច្ច័យយើងធ្វើឧបការៈគ្នាទៅវិញទៅមកបានបើថាយើងរើសផ្សេងនោះផ្សេងណាចឹងអត់កើតទេណាណាយើងខកបានណាឧទាហរណ៍ថាណាចឹងរូបៈយករូបៈយើងរើសខណ្ឌ5អញ្ចឹងណាជារូបព្រះអង្គយើងរើសខណ្ឌ5ហើយណានៃកបច្ច័យគឺសត្វយើងរើសខណ្ឌ5ដែរអញ្ចឹង
បច្ច័យវាមិនអាចតែធ្វើឧបការៈវាតើកើតទៅមួយក៏នេះកម្មវិធីយើងរកយើងរកណាសទ្ធាណាសទ្ធាណាប្រសលណាគេយ៉ាងតែមានសទ្ធាជាប្រធានហ្នឹងហើយនៅរូបកយើងរកយកខាន់តាមអញ្ចឹងបច្ច័យហ្នឹងគឺធ្វើឧបការៈអង្ការទោះតែមានអារម្មណ៍មានមួយណាណាបរមណាប់ចិត្តទៅមានអារម្មណ៍មានមួយណាអារម្មណ៍ដល់ទៅជាបច្ច័យហើយក្រោយពេលហ្នឹងចាប់ខុសវិញ្ញាណណាបញ្ញាធ្វើរកចិត្តឬមួយក៏មនុស្សធ្វើរកចិត្តជាបច្ចយុបណ្ណាញ៉ឹងបានជាអារម្មណ៍ណាប់ចិត្តបានចាំរើសអង្គធម៌ទៅម៉េចដើម្បីឲ្យបច្ច័យហ្នឹងមានធ្វើមានឧបការៈគ្នាទៅវិញទៅមកណាសម្រាប់បកតូបនិស្សិយបច្ច័យក៏ដោយក៏គេមានបច្ច័យមានបច្ចយុបណ្ណាដែរណាណែរូបកាយគឺសម្រាប់រូបអារម្មណ៍ហ្នឹងណារូបមកជាអារម្មណ៍អញ្ចឹងរូបអារម្មណ៍ហ្នឹងគេជាបច្ច័យដល់ពេលមហាកុសលមកគ្នាចិត្តបាត់ដែលមានសទ្ធាចិត្តជាបច្ចយុបណ្ណៈអរមណៈបច្ច័យយើងរៀនដល់បច្ច័យនៅនៅមានបងរៀនហ្នឹងបច្ច័យសម្បុកបានហើយណោះអារម្មណ៍ហ្នឹងយកយកឯកឡាបុរីណានេះ4អារម្មណ៍ហ្នឹងមកវាឈ្មោះវិកតាណាអាពុអធិអវិអាពុអធិអវិអាពុអាហ្នឹងអារម្មណ៍ពុហ្នឹងបុរីចតាអធិវិកតាអធិហើយអវិហ្នឹងអវិកតាណាអពុអធិអវិអពុអអរមណៈពុនឹងពុរិចតាអធិអធិបច្ចយៈណាអវិអវិកតាអពុអធិអវិបុនឹងចិត្តធម្មតាបើសិនចិត្តធម្មតាធម្មតាណាណាឃើញរូបហើយការចិត្តសទ្ធានឹងនៃតបូនេះប៉ុន្តែបើសិនទោភៈណាណាឧទតារូបារម្មណ៍ឧទតារូបៈហ្នឹងគឺបានរូបៈរូបារម្មណ៍ឯនេកៈហ្នឹងគឺអង្គធម៌បានដល់លោភៈអញ្ចឹងគឺត្រូវថែមទៀតនធិអ៊ុណាអធិបតិនិងឧបនិស្សយៈត្រូវទៅអស់គឺ6ប៉ុន្តែចិត្តធម្មតាទៅធម្មតាហ្នឹងធម្មតាធម្មតាសទ្ធាអីហ្នឹងគឺតបុរបច្ច័យតបុរតែញ៉ាប៉ុន្តែបើសិនជាលោភៈណាចិត្តគឺបានដល់លោភៈគឺចំណាំថា6ធម្មតាអធិបតិថែម2ទៀតបើទៅទៅ4ហ៎វិបយុទ្ធនេះជាអារម្មណ៍អារមិនវិបយុទ្ធដោយបាទវិបយុទ្ធតរសាជាមានទេតែវិបយុទ្ធនឹងទៅក្រុមសាជាតរសាជាតបច្ច័យក្រុមអារម្មណ៍សាជាតបច្ច័យមានវិបយុទ្ធអធិបតិឧបនិស្សយៈនឹងយើងទៅមុខទៅមុខទៀតនឹងចូលហ្នឹងអារម្មណៈអធិបតិឧបនិស្សយៈការរៀងអារម្មណៈកន្លែងនេះយកយកប្រៃអធិទៀតពុកក្នុងតារាងវាមានអារម្មណៈអធិបតិហើយនឹងឧបនិស្សយៈហ្នឹងក្នុងលោកភៈស្នេហ៍មហាកុសលក្នុងតារាងហ្នឹងណាបើតើវាមានលក្ខណៈវាឲ្យត្រូវរើសមានកន្លែងវាទៀតដល់យើងទៅទៅមុខទៀតណាខោសាប់ខោសាប់ប្រមាណនេះការច
ចឹងរូបបរមនិកាគឺឃើញរូបព្រះអង្គហ្នឹងដោយចក្ខុវិញ្ញាណបន្តមកកើតសិទ្ធិចិត្តសទ្ធាជ្រះថ្លាហ្នឹងអ្នកខ្លះក៏បើសិនជាមនុស្សយើងធម្មតាធម្មតាយើងឃើញគ្នាជ្រះថ្លាហ្នឹងគឺតែកើតចិត្តជាថាតែដបងក៏រឿងរូបស្អាតក៏ជាហេតុដែលនាំឲ្យមានការជ្រះថ្លាដែរមិនមែនថាយើងត្រេកអរថាជ្រះថ្លាយើងយើងត្រេកអរបងបងរបស់គេណាអ្នកបងរបស់គេទៅតាមនិយាយថាគេវាតែតែពីធូបមិនច្រើនណាដល់មកបានរូបស្អាតបែបហ្នឹងហើយអញ្ចឹងយើងឃើញនេះត្រេកអរបងមិនមកគេពីមុនហ្នឹងត្រេកអររហូតមិនអីទេប្រហែលតែការរីកគេហ្នឹងមិនមកចេះថាចេះណាវាប្រែទៅណាពីចិត្តពីកសានទៅទៅរលោភៈម្ដងពេលទៅបច្ច័យដល់ថែម2ទេណាចាំបើសិនណាយើងជ្រះខ្លាដំបូងហើយក្រោយមកបានជាបច្ច័យដល់លោភៈអញ្ចឹងអានឹងយល់បកតោឬអនន្តរៈអញ្ចឹងណែជ្រះចិត្តជ្រះខ្លាចិត្តកសានហើយនឹងណែបកតោឧបនិស្សយបច្ច័យណែក្នុងឧបនិស្សយបច្ច័យមានបរិមាបរិមាកុសលធម្មាបច្ចិមានឹងបច្ចិមានឹងអកុសលានឹងធម្មានឹងកេសញ្ចិកេសញ្ចិឧបនិស្សយបច្ចយេណបច្ចយោអញ្ចឹងកុសលនឹងម្ដងមកកាលវាជាបច្ច័យដល់អកុសលដែរណាមិនថាវាខុសគ្នាណាទូវិធ័យចិត្តវាកុសលវិធ័យចិត្តកុសលផ្សេងចង្វាន់កុសលផ្សេងអកុសលណែជួយទៅតែគ្នាណែអញ្ចឹងពេលចាស់ថាគេវិធីចិត្តកុសលចង្វាន់ទៅទៅវាអត់ត្រូវផ្លាដល់ទៅកើតលោភៈនេះវិធីចិត្តមួយទៀតណែដល់កុសលប្រមាណណាបកុសលប្រមាណនេះកាកុសលអេវប្រមាណណាកុសលប្រមាណណាកុសលប្រមាណណាក្រតិតិកុសលប្រមាណនេះកាចូលទៅផ្លែណាទៅផ្លែជាងពុទ្ធៈផ្សេងផ្សេងមិញណាអាយរ៉ៃខោសាប្រមាណហ្នឹងគឺដូចគ្នាណាណាក្រោនតិតធិដ្ឋសត្វណាដាក់អ្នកសត្វដែលអ្នកធ្វើនៅសំឡេងឲ្យជាប្រមាណឲ្យជាប្រមាណឬមកក៏អ្នកសត្វអ្នកធ្វើនៅការប្រមាណគឺសំឡេងអញ្ចឹងយើងតែកាមុនយើងតែខុសមិនមែនតែស្អើឃើញដូចគ្នាអញ្ចឹងនេះលោកប្រាក់មិនត្រឹមអាចគិតដូចជារូបប្រមាណណាហ្នឹងហើយហ្នឹងអញ្ចឹងនៃនៃបានពេញណៃអញ្ចឹងសត្វអ្នកមានប្រមាណគឺនៅសំឡេងក៏បានសត្វអ្នកធ្វើនៅសំឡេងឲ្យជាប្រមាណណាអ្នកធ្វើនៅការប្រមាណគឺសំឡេងនឹងក៏បានចឹងរៀងផ្លែក្រោមទីនឹងមួយនេះយកបកតោខោសាក់បានដល់ណាសំឡេងរបស់ព្រះអង្គតកតងនឹងគុណគុណរបស់ព្រះអង្គគឺព្រះអង្គសន្សំបារមីបានប្រមាណសង្ខេបបានសង្ខេបអីចឹងទៅហើយតើតើនឹងសម្ដែងពីបច្ចុប្បន្នរបស់ព្រះអង្គផ្ទាល់ហ្នឹងមានអង្គ8ហើយគេរកមើលតើឃើញអង្គ8ឯណាមួយ
នៅអង្គបៃដូឃើញបណ្ណាគេថាតើតុងនឹងបៃបកុំសំដែងដែលប្រកបដោយអង្គ8មានគេថាដែរណែរបស់ជាប្រធានមកនេះជាថាបោះយ៉ាងណែណែណែចតុសំណែបាញ់មានបាយស្រួលហើយបាញ់ខាត់ចុះទៅទីបាញ់ចាំងាប់នេះបាញ់ណែបើយើងយកអំបីមកដាក់បញ្ចូលខាងលើដល់គេថាឲ្យតែមិនទិញអីបាញ់ដាក់ក្នុងហ្នឹងមិនអីយើងមិនទិញយើងបានចំណាយសម្លេងព្រោះអីដែរមកអូនេះអត់មាននៅក្នុងអត់មាននៅក្នុងតែតើឃើញរៀងយើងត្រូវបន្តិចមកនេះយើងដឹកតខ្លួនឯងចឹងណាយើងចង់ចេះខ្លួនឯងហ្មងណាព្រះសូសៀងដែលផ្សាយចេញចាក់ទៅអោបរបស់ព្រះរាមាពុទ្ធានុប្រកបដោយអង្គ8គឺក្បត់ក្បាយ1ទៅបីដំបានដោយងាយ1ទួនពីរោះ1ស្រួលស្ដាប់1មូល1มันបែកជ្រែកណាมันបែកព្រែក1ក្រអួនអីគេតោះក្រអួន1លាន់រំពង1អស់ហើយចំបីហ្នឹងនេះគេក្រអួនយកស្គាល់នេះសម្លេងបងគឺយើងធ្វើឲ្យដូចប្រព័ន្ធនៀមការនេះប៉ុណ្្នឹងមកតែត្រស្ ্লাই គឺសម្លេងមូលមូលសម្លេងមិនមែនក៏អួនហ្នឹងមានន័យថាម៉េចអួនហ្នឹងយកស្ដាប់គ្រូនៅរឿងសូត្រសាស្ត្រខាងនេះអួនក៏អាចត្រូវសូត្រសាស្ត្រខាងនេះអួនមកដែរអត់ស្គាល់ដែរនេះក៏អួនដែរត្រូវសូត្រសាស្ត្រនេះមានទឹកដងហ្នឹងទឹកដងញ៉ាំបន្តែយើងក្នុងបណ្ដា8យើងអាចមានមួយណាមួយណាអាចមានមួយណាមួយប៉ុន្តែអាចគ្រប់ទាំង8ទាំងអស់គឺអត់បានអត់ទេចាំ8ហ្នឹងបើថាយើងបកគំថាមានសំឡេងប្រុសហ្នឹងគឺមានសំឡេងប្រុសក្នុងបណ្ដាអស់8គឺមានតែមួយប៉ុន្តែយើងជាមិនដឹងតែណាណាអឺទីប្រហែលអូនព្រះមិនថាណែណែក្ដុំហ្នឹងណែស្រួលណែស្រួលណែនស្រួលណែនស្រួលណែនស្រួលណាអត់មានណែនលំបាកទឹកចាំគេណែនស្រួលនេះណែនទៅតាំងណាដល់តាំងណែនស្រួលទេសោតិមើលណាគូផ្លាត់បានត្រូវមកអួនទេប៉ុណ្ណឹងប៉ុណ្ណឹងកាយចាក់ទៅចាក់ទៅជក់លោកណាសវនិយាសាឡូពន្ធុក្រមវីរៈនឹងតាជំនាទីសិជ្រុះមកខាងទីកោសឡូវត្តពិចារចិនចាចាណានេះនឹងគេថាតើតើងពីសំឡេង8សំឡេងព្រះអង្គមានអង្គ8ប៉ុន្តែឃើញគេថាមួយទៀតនៅក្នុងខោឃើញនៅពងមានគឺគេថ្វាយបង្គំហ្មងណាបាញ់គុំនៅព្រះសម្ដែងរបស់ព្រះសម្មាសម្ពុទ្ធដែលមានអង្គ8គឺអញ្ចឹងមានអញ្ចឹងទៀតអញ្ចឹង
ពីបងយើងពណ៌នេះអំពីសម្ដែងនៅទូទៅយើងមិនតបថ្លែងគុំណាគេថាតែយើងទៅទៅមុខទៀតមិនចឹងទេអត់បានហើយណាកោសាប្រមាណណាកោសាអធម្មតាសំឡេងសំឡេងគឺសតិរមណាសតិរមដល់នេកាគឺបានដល់ណាមហាកោសលមកិរិយាដល់ចិត្តបាត់ឲ្យមានសធិជាប្រធានអរមណបច្ច័យរមណបច្ច័យគេណាយកបកកតុមនិសញ្ញាបច្ច័យនឹងនៅយកមកយ៉ាងណាយកសម្ដានក្នុងអ្នករតីនេះលោករឿងយកតែមានណាសម្ដានមកទីកៅយកលុបលុបគេមកទីគេទៀតណាពួកគេតាញ៉ានឹងនៅខាងលើមានតែរមណបច្ច័យតែមួយណាអ្វីទៅខាងក្រោមថែមបកកតុមនិសញ្ញាបច្ច័យទៀតដូចជានៃនឹងកណ្ដាលអត់នឹងពេលអ្នកស្ដាប់ធម៌បានទៅមិនកើតកុសលសំឡេងគឺសំឡេងតែចាំឲ្យតែជឿតែអារម្មណ៍ណាអារម្មណ៍តែអារម្មណ៍ដែរហ្នឹងអារម្មណ៍ធម៌តែបាក់តោវាផ្សាយពេញទៅហ្នឹងឯងព្រោះអានេះវាស្អីក៏វាអាចទៅបានវាមានតែអត់ទេបាទមហាបច្ច័យណាមួយទៅវាជាចូលបានទៅហ្នឹងហ្នឹងហ្នឹងវាចូលក្នុងអារម្មណ៍មនុស្សតែជាបច្ច័យណាអារម្មណ៍របស់បានិសញ្ញាបច្ច័យហ្នឹងអារម្មណ៍របស់សទ្ធិអារម្មណ៍របស់ពុទ្ធហ្នឹងវាអាចជាអារម្មណ៍នៃមហាកសោផងអាចដល់ថ្ងៃណានៃអារម្មណ៍របស់បច្ច័យបដិណ្ណៃនេះតរតោដែរជាអារម្មណ៍របស់បច្ច័យមហាប្រទេសហ្នឹងខ្ញុំតែមហាប្រទេសណាមានណាមួយគ្រូគ្រូបច្ច័យមានមហាបច្ច័យចូលទៀតបានមហាប្រទេសយើងជាមហាបច្ច័យមហាបច្ច័យមហាបច្ច័យមហាប្រទេសគេតែតែមិនណៃឯតមកទេគណៈខោសានគុណេហេបរិសង្យុត្តោខោសោគុណៈខោសោគុណៈខោសោសំឡេងដែលប្រកបណាដោយគុណវិកាអីមជ្ឈិមលោកពីរតតយាតបកជាមជ្ឈិមលោកពីរតតយាតបរិសសម្មាលោកៈបមាណិកាលោកយតិតិលោកានលោកនៃលោធិតលោធិតចាំអីដែរគេថតនេះកាត់ណាណាលោធិតខបច្ច័យហ្នឹងកាត់នៅរបស់ស្អាតណាមកលោខាងណាកិច្ចភាវៈដែលកាត់នៅរបស់ស្អាតលោកៈមេវៈសានមកដល់ពេលសានមកនៃស្អាតជីវងដល់ពេញប្រមាណពណ៌នេះមានប្រមាណធ្នេរលោកមេវប្រមាណាលោកប្រមាណាលោកប្រមាណាយេសអតិតិលោកប្រមាណិកាសត្វមានការ
គឺការប្រើប្រាស់បច្ច័យអ្នកសាយមងហ្នឹងលោកខាលោកខាអង្គធម៌គឺប្រាថ្នាតិចណាប្រាថ្នាតិចប្រើប្រាស់របស់ដែលសាយមងគឺអង្គធម៌បានដល់អរូបៈមកកិរិយាមកកិរិយាមកកិរិយាមានសម្ពយុទ្ធចិត្តបាទតែមានអរូបតែមានអរូបៈជាប្រធានពុទ្ធប្រអងនោះប្រអងគឺមហាកិរិយាណាបកកសោតតើតើយើងចេះថាកសោនកិរិយាណាបបអង្គមានកសោមកពីណាខំបាសោខំបាសវានេះគឺយ៉ាងទឹកស្អាងប្រព្រឹត្តយ៉ាងមិនយកហើយអីយកយើងទៅបាទខំខំចិត្តចិត្តរបស់ព្រះអង្គសាយមងណាគឺសម្ដៅប្រើប្រាស់របស់សាយមងគឺសម្ដៅថាចិត្តរបស់ព្រះអង្គណាសម្ដៅយកចិត្តរបស់ព្រះអង្គតែបើសិនជាយើងណាលោកខៈលោកខៈបើសិនយើងយកតទៅនឹងបច្ច័យណាតទៅរបស់ប្រើប្រាស់ណាបើសិនរបស់ប្រើប្រាស់គឺតើតើនឹងរូបារម្មណ៍អញ្ចឹងបើឧទាហរណ៍ថាយើងឃើញសពុតស្បង់ជីវរណាឃើញស្បង់ជីវរដែលសារមកហ្នឹងគឺតើតើនឹងរូបារម្មណ៍វិញតែនៅក្នុងទីនេះគឺលោកប្រឹងចិត្តណាប្រាថ្នាតិចរបស់គឺភាសារឹងចិត្តរបស់ព្រះអង្គអញ្ចឹងនេះនុខៈហ្នឹងគឺអង្គធម្មតាចិត្តរបស់ព្រះអង្គអនុភៈហើយកាបច្ច័យនេះកាបច្ច័យសារៈចិត្តថាហ្នឹងគឺអរមហាទស្សនមហាកិរិយាចតុបាដែលមានសទ្ធាជាប្រធានអរមណបកតោដូចគ្នាអញ្ចឹងកណាភាពច្រើនអញ្ចឹងនឹងចិត្តនឹងចិត្តហ្នឹងគឺណាវាជាអរមចិត្តនឹងចិត្តជុំបកតោណាបកតោក៏បានដល់អរមណបច្ច័យអរមបានបានតែបានគឺគេបដាទៅលើគុណគុណណាគុណរបស់ព្រះអង្គណាគុណគឺនៃការប្រាថ្នាតិចហ្នឹងហើយគុណការប្រាថ្នាតិចគឺគេយកចិត្តគឺបានដល់អរូបៈហ្នឹងហើយចិត្តនឹងចិត្តអាចមានអារម្មណ៍បច្ច័យបានដែរតាណាគុណគឺការប្រាថ្នាតិចការប្រាថ្នាតិចតិចបានដល់អីមកដល់អលោភៈហ្នឹងអញ្ចឹងលោកនឹងចិត្តហ្នឹងមកដើម្បីអីងាយស្រួលបកតោចង់ជាបកតោអញ្ចឹងបើសិនជាយើងរើសអារម្មណ៍ណបច្ច័យបានតែអារម្មណ៍ណបច្ច័យបានបច្ច័យ3បាន3ណាអារម្មណ៍ណអធិបតិនឹងឧបាសិយាយើងចំណាំម្លេះគុណនឹងគុណឧទរចេះថានឹងចិត្តអង្គណាមួយណាណាបើថាយើងអារម្មណ៍ណក៏បានអញ្ចឹងអារម្មណ៍ណបច្ច័យគេបាន3អរមណធិអធិបតិឧបនិស្សយៈពរពរេចិត្តអធិវិកតតទៅនឹងទៅតាមខណ្ឌ5ណានៅខណ្ឌ5នៃពរេចិត្តណាអធិអវិកតប៉ុន្តែនេះគឺចិត្តនឹងចិត្តណាចិត្តនឹងចិត្តហាចិត្តនឹងចិត្តណាចិត្តចិត្តនឹងចិត្តគឺបានបច្ច័យបីអរមណអធិបតិឧបនិស្សយៈណាបកតោគឺបានបច្ច័យមួយឧបនិស្សយបច្ច័យណា
តែអរាមណៈគេបាន3អរាមណៈអធិបតិឧបនិស្សយៈខ្ញុំដាក់អធិមកទីទៀតណាដាក់មួយវានៅក្នុងក្រមអរាមណៈក្រមអរាមណៈក្រមអរាមណៈតែលោកពលឧបនិស្សយៈមកដែរតាវានៅក្នុងក្រមនេះទៅនេះជាអធិអង្គឧបអង្គនៅក្នុងមួយតែបើសិនយើងបកតោតឲ្យឡាយគឺឧបនិស្សយៈបាយមួយហ្នឹងបើសិនយើងយករាមណៈគឺឧបនិស្សយៈបាយក្នុងមានក្នុងមួយដែរចាំបាត់3អាទិពូមន្តរាមនេះចាប់នឹងចិត្តអញ្ចឹងបើសិនតើតើនឹងរូបណាផ្សេងផ្សេងពូនេះតើតើនឹងគេហៅថាគ្រូការមណាគ្រូការមគឺមានអធិបតិចឹងឧបនិស្សយៈក្នុងហ្នឹងអញ្ចឹងគឺយើងចាប់ថាគុណមកជ្រើមែនទេគេដល់ចិត្តហ្មងមែនមកគាត់ឃើញដល់តែមករឿងជីវោប៉ុណ្ណឹងឯងរបស់ផ្នែកតិចគេគឺមកដល់ចិត្តហ្មងចិត្តព្រះអង្គដល់ទូជារំហើយយើងព្រះអង្គត្រូវមានមហាករុណាទេណាអញ្ចឹងយើងទៅមហាករុណាអញ្ចឹងបើចិត្តអីមហាកិរិយាញាណសម្បយុទ្ធដែលមានមហាករុណាជាប្រធានអញ្ចឹងយើងមានដល់ចិត្តហ្មងណាពេលនេះគឺយើងប្រកាសយើងគិតគុណគុណរបស់បានគឺមើលឃើញចិត្តហ្មងណាមានករណីគឺសំដៅទៅដល់អីរូបកាយវិការអីផ្សេងផ្សេងយើងឃើញទួចិត្តហ្មងណាអញ្ចឹងវាជាអារម្មណ៍ណាស់ប្រឆាយយើងចាប់អោជាអារម្មណ៍ហ្មងណាហើយបានចៃបាន3អារម្មណ៍ណាអធិបតិឧបនិស្សយានេះជាចំណាំហ្នឹងណានេះយកអធិអីទៀតអធិអវិកតៈទៅតាមបញ្ញខណ្ឌអីរូបផ្សេងផ្សេងជុំនេះបញ្ញខណ្ឌហ្នឹងតែវាចិត្តនិយាយចិត្តអញ្ចឹងនៅក្នុងការលើករូបអារម្មណ៍ហ្នឹងខាងលើរូបប្រមាណណាអញ្ចឹងរូបអត់ថាបានរូបអារម្មណ៍ទៅរូបអារម្មណ៍ណាតែតើទៅរូបវិញអត់តែដល់ចិត្តទេនៅក្នុងនេះគឺចិត្តនឹងចិត្តនៅខាងលើរូបនឹងចិត្តណារូបនឹងចិត្តអារម្មណ៍ដាក់ចិត្តដូចគ្នាបើនៅបច្ច័យបញ្ញាសតិអត់ដូចគ្នាទេថែមអធិអវិកតៈណារូបអារម្មណ៍ចាំរូបទៅនេះខាងក្រោមវាចិត្តណាគឺរបស់សៅងងដូចជាមានដាក់តួអារម្មណ៍របស់សៅងងដែរអារម្មណ៍បច្ច័យដែរណាគាត់ប្រាប់ប្រាប់បច្ច័យបើសិនជាយើងពធប្រាប់ទៅយើងយករូបអារម្មណ៍ក៏បានដែរណារូបអារម្មណ៍ណារូបអារម្មណ៍ក៏បានបើសិនជាយករូបណាលោកខៈហ្នឹងគឺយករូបអារម្មណ៍ចាំបច្ច័យវាបាន4ណាបាន4តែបើសិនជាណាលោកខៈហ្នឹងអត់ទៅអលោភៈគឺបាន3តែនិយាយចឹងយកអលោភៈបាន3ណាអលោភៈបាន3យកអរហន្តបាន4ណាលោកអរហន្តបាន4 4 4ចលានកាត់តែប្រកែកលឹងបញ្ញាហ្នឹងកាត់ប្រកបណានេះក៏មិនដឹងដែរណាចឹងទៅមុខទៀតណាឲ្យធម្មបមាតិកាណាមួយទៀតដារេតិដារេតិអេតេណតិធម្មោណាធម៌គឺសភាវៈត្រង់ណាត្រង់ដោយធម៌នេះណានៅក្នុងបទរូបលោកអោយបរិហារថាសភាវៈត្រង់នៅសត្វកុំអោយធ្វើអបាយណាមិនតែមកទេយ៉ាងឃើញណាត្រង់លោកខៃថ្មីនេះយកត្រង់ញុំលោកត្រង់សភាវៈរបស់ហេតុណាសតិវិញត្រង់ៗណាមកខៃថ្មីការលះដល់ត្រង់នេះត្រង់ខ្លះនេះនៅឲ្យ
គឺលោកគ្រូនៅប្រាប់ថាកំចាប់ហេតុកំចាប់ហេតុរបស់ទៅកណ្ដាលអាវុធអូគាត់ធម្មោធម្មនិយាយអបាយេអបតមានេសត្តេថារេតិតិធម្មោលោកព្រៀងអ្នកបាទគាត់កំចាប់ហេតុឲ្យស្មោះត្រង់ត្រង់ហ្នឹងណាណាអត់ហេតុត្រង់ត្រង់ធម្មជាហេតុត្រង់ត្រង់ការបាយក្នុងអបាយេអបតមានេសត្តេធរេតិតិអបាយេអបតមានេធរេតិត្រង់ត្រង់ត្រង់សត្វកុំឲ្យអបាយធោះជាហេតុត្រង់ត្រង់ណាយ៉ាងចាំចាំយើងដល់វត្តហៅនឹងចាំយើងអធិប្បាយទៀតតតមោអេវៈធម្មបមានាធម្មបមានាយេសអតិទេធម្មបមានិកាចុងធោះណាធម្មហ្នឹងអន្តរបានដល់គុណរបស់អង្គសេនាគុណសមាធិគុណបញ្ញាគុណណាហើយបាននេកានេកាហ្នឹងគឺយើងធម្មតាអ្នកអ្នកយថាណាអ្នកយថាគឺគេអត់លើករកថាយកបុគ្គលតែគឺគេយកចិត្តមកណាយកចិត្តណាអញ្ចឹងនេកាដែលអ្នកយថាគឺអង្គរបានមហាកុសលមហាកាយាយានមហាកុសលមហាកាយាចិត្តបាដែលមានសទ្ធាជាប្រធានអញ្ចឹងធម្មៈអង្គធម្មតាសិលសីលគុណសមាធិគុណបញ្ញាគុណអរំណបច្ច័យបានចៃបានចៃ4 4ទៀតដែរអរំណនេះបើយើងយក3គុណណាគុណណាគុណអន្តអាទិអ៊ូអញ្ចឹងអាទិអ៊ូណាបាទណាអាទិអ៊ូចំនេះមានចិត្តណាគុណសិលគុណសមាធិក៏តែបើយើងយកចៃមួយមួយណាចៃមួយមួយតែចិត្តដែរអឺកេរីកាចិត្តគុណបងបងតើទូជារំគុណបងបងតើទូជារំតែហៅថាបរមត្តគុណហ្នឹងណាបរមត្តគុណមែនបរមត្តគុណអញ្ចឹងតើតងយើងប្រដៅរំបរមត្តគុណគឺរំណាក់បច្ច័យគឺបានបច្ច័យ3ណាអាទិអូតាមមកអត់ចិត្តផងតាមចាប់អូនចាប់អានគេបាយខាំ